នាំមកជូនលោកអ្នកដោយទឹកផ្លែឈើ Freshy ល្អសម្រាប់អ្នកទឹកផ្លែឈើ Freshy ធម្មជាតិ 100% អរលោកស្រីនេះកញ្ញាជាបន្តទៀតនេះយើងឈានចូលមកដល់ហ្គេមជាបន្តដែរហ្គេមនេះគឺយើងមានតម្រូវឲ្យបេក្ខជនបេក្ខនារីទាំង4រូបហ្នឹងបាននេះថានៅពេលដែលភ្លេងលេងបទអីគឺយើងរាំតាមបទហ្នឹងពេលភ្លេងឈប់ភ្លាមគឺយើងត្រូវមានអ្នកណាម្នាក់ចាទៅជាន់លេខដែលមានតិចចាញ់ខាងក្រោយហ្នឹងចាលេខ6ឬក៏លេខ8លេខ9តាមលេខដែលគេចាញ់មកចាញ់លេខណាគឺលោតឲ្យជាន់ចំលេខហ្នឹងបាននេះថាអ្នកហ្នឹងទទួលបានមួយពិន្ទុពីកម្មវិធីបាទបេក្ខជនបេក្ខនារីទាំង4នាក់បាទគឺចង់និយាយថាលេខរបស់យើងដែលយើងលោតនៅលើនេះគេលោតពីក្រោយនៅមកសញ្ញាដើម្បីឲ្យយើងមើលអញ្ចឹងយើងរាំនៅពេលដែលភ្លេងឈប់យើងក៏លេខទៅក្រោយចាណាចាយើងអាចលួចមើលបានប៉ុន្តែបើថាបើឃើញចាក់ភ្នែកឃើញចាក់ភ្នែកអូខេចាបាទឥឡូវនេះមុននៅប្រកួតសូមជួបជាមួយនឹងអ្នកឧបត្ថម្ភកម្មវិធីមួយផ្លែសិនផ្លែឈើ Freshy តើលោកអ្នកធ្លាប់ភ្លក់រសជាតិដបផ្អែមឆ្ងាញ់របស់ទឹកផ្លែឈើ Freshy ហើយឬនៅចាទឹកផ្លែឈើ Freshy ផលិតចេញពីទឹកដមផ្លែប៉មចាដែលមានធម្មជាតិ 100% ដែលជួយឲ្យសុខភាពល្អរាងកាយស្រស់សង្ហា Freshy ចាទឹកប៉មផលិតចេញពីទឹកដមផ្លែប៉មសុទ្ធសុទ្ធដែលមានរសជាតិផ្អែមឆ្ងាញ់ជាប់ចិត្តពិសាទឹកផ្លែឈើធម្មជាតិល្អសម្រាប់សុខភាពទឹកផ្លែឈើ Freshy ល្អសម្រាប់អ្នកទឹកផ្លែឈើ Freshy ធម្មជាតិ 100% អរគុណឥឡូវនេះគឺសូមបញ្ជាក់បន្ថែមបាទសម្រាប់បេក្ខជនបេក្ខនារីបាទក្នុងចំណោម4នាក់បើសិនជាអ្នកណាគេបានចូលទៅមុនហើយអ្នកពីក្រោយទៅបុកទៀតណាបាទបុកគេបញ្ចេញណាចាអត់ក៏អត់បានបន្ទុះដែរអូខេបាទអញ្ចឹងចាប់ដើមលឺបាត់អីរាប់អត់ហ្នឹងនៅពេលដែលភ្លេងឈប់យើងចូលលេខបាទ1 2 3 4 5ស្មើនៅឡើយទេតោះចាចាប់ដើមហេចូលចិត្តរំកាន់ដៃហីហេកាន់ដៃហីនេះចូលចិត្តកាន់ដៃណាងហើយចាប់ពេលចេញលេខបាទសូមរំឲ្យលះនេះមើលបាទអរយ៉ាងនេះរងតែយីរងតែខ្លួនផងដែរជិតកណ្ដឹងឈឺជើងហ្នឹងគុំឲ្យអត់ទាស់នេះជិតកាត់តែជើងហ្នឹងមកតែកលេងតែក្រោមមកគេដល់ហើយនេះនេះបើកាត់តែដល់ហើយនេះកាត់តែជិតណាកាត់តែចាំតោះតោះតោះហេអើយចាក់ផ្នែកចាមកនេះអើយគាត់ចេញឯងចាំចេញខ្ញុំជួយប្រាប់អូនេះនេះអូមកខ្លាំងហាមទៀតទៅអូយសដានីតាឡៃអាពេអាពេលេខគេចាប់ដើមចេញចាប់ដើមងាកអាពេអអពេអពងហងងាករហូតដល់ពេលគាត់ណាលេខចាញ់ហើយគេងាកបឹបនោះគេចូលបាត់គេទៅដល់នោះបាត់អីឡើយមួយអូបាត់ទៅណាអូតាតាតាមកមុនណាចេឡាឡៃភ្លឺភ្លឺនោះឡៃភ្លឺភ្លឺមើលលេខអាឡៃដល់ភ្លឺឡៃរែងមិញមើលមិញពេកមិញលេខ2បងមិញឃើញលេខ5រែងពីបែកអាបែកបែកបែកសើទៅឃើញលេខ5លេខ2លេខ5ខ្ញុំគិតគឺមិនចេញខ្ញុំរត់ទៅលេខ5តម្នាក់ឯងណាទៅម្នាក់ឯងខ្ញុំទៅលេខ2លាន់ខ្ញុំទៅលេខ5ចេញលេខ2ឯងទៅលត់ស្លត់លេខ5រែងតែរែងរែងខ្ញុំមកទៅលត់ខ្លួនខ្ញុំអត់ទេឡែកបែកភ្លើងអត់ឡែកភ្លើងភ្លើងអត់ទេមិញទៅពេលខ្ញុំងាកទៅអត់ទាន់ចេញទៅខ្ញុំងាកមើលអូខេក្រុមទី2ទៅតាម5បន្ទុតោះចា1 2 3ត្រៀមពីបាត់ទៅណានៅសល់2ដងទៀតចឹងសដាក្រុមក្រុមជិលាត្រូវធ្វើមិនកុំឲ្យគេដដើមបានវគ្គនេះតើវគ្គនេះខ្ញុំទៀតបងចាចង់ទៀតប្រដាលចង់ទៀតលេខគេអាចដូរស្អែកតែចិត្តគេជួនកាលគេអាចលេខ2ដល់លេខ3ដល់ជិលាបាទយើងក៏មើលបល់ដែរដូរក្បាច់ហួមតែយើងមើលពេកអ្នកដូចជិលាទៅឃើញលេខ5ហើយតោះជិលាក៏មកតោះ1 2 3 3ចាប់ដើមអូបាច់តន់មើលទេសដាតាលើភ្លើងណាចេញឡើយចេញឡើយយកបសិយោអេកុំមកវាខ້ອຍទៅចាក់ផ្នែកមកតែគេខ້ອຍចាក់ផ្នែកអរងពុកអរងពុកបសិនរៃអរងពុកអរងពុកក្រៅទុកសំអអឺវ៉ាកែដល់ពេញលែថាត្រូវចិត្តកាមីអូប្រាប់អេញ៉ាក់ដល់ញ៉ាក់ដល់លេខបានទេកាមើយកไอโฟนវិញណាមកចាំអូនឯងមិនដែលជាតរំឡើងរៀវវិញបង
ថាចេញឡាជន់ខោឲ្យឃើញនេះលេខ6នេះលេខ9ណាម៉ងចេញឡាគេទៅហ្នឹងគេគេលេងភ្លើតភ្លើនហ្នឹងហ្នឹងហើយភ្លើតភ្លើនក្បាច់គេហ្នឹងគេទៅយកតែឯងមិញមិញអានោះបើដល់លេខ9អត់ជាប់អានេះទៀតណាអត់ឯងខ្ញុំមកបងខ້ອຍមិញខ្ញុំពីអ្នកគេបាត់តែគេប្រាស់ហើយគេប្រាស់ហើយម៉ាក់គេអូខេឥឡូវបាត់ចុងក្រោយបាត់កាត់សេចក្តីណាឥឡូវបន្ទុក5ស្មើមកបាត់នេះតើក្រុមណាជាអ្នកទៅលេងហ្គេមដើម្បីយកទឹកប្រាក់រង្វាន់ពីកម្មវិធីឥឡូវត្រៀមតទៀតបាទឥឡូវនេះគឺបាត់កាត់សេចក្តីបាទសូមចេញបាត់ចុងក្រោយចាប់ព្រើមជើងចាប់ព្រើមអ្នកបាត់ក្រុមនេះបាទបើលេងបាត់ហើយ Let's go អត់ទេខ្ញុំនេះគាត់បុកខ្ញុំហួសតើខ្ញុំដឹងខ្ញុំដឹងខ្ញុំដឹងអាប៊ីយ៉ាយកធុងទៅបុកជិះឡានហើយជិះលេងឡានឯងអត់ដឹងយ៉ាងណាមកមកកន្លែងហ្នឹងខ្ញុំមកចាក់ជួយឆែកមើលបាទឥឡូវនេះគឺដោយសារតែឃើញជិះឡានឈ្នះតើជិះឡានចង់បានឈ្នះទេចង់ទៅផ្ទះមុនបាទការពិតជិះជំនះបានទៅខាងក្រុមសូដានីតាបាទចា៎ទៅក្រុមទី1ចា៎ក្រុមទី6ចាញ់តែមួយទេត្រូវហើយបាទលោកអ្នកប្រហែលជាឃើញមិញជិះការជិះឡានឈ្នះតាមអាចហ៊ានតិចចាជាប់ទៀងយឺតបាញ់នឹងលេខទៅខោទៅពីតាន់ហើយបានវិយាទៅប៉ែងមួយនឹងជួទៅវិយាទៅបងលេខលេខទៅគិតផាច់វិយាមិញទៅមិញទៅកំផឹងចាស្ដារតាភ្នែកមើលដល់ពេលអត់ដឹងរត់ទៅណាអត់ទេអត់ទៅចង់ក្រោយវិញឃើញតែខ្យល់មើលចាំមើលបើចាំមើលតែលេខក្រុមនេះវិញចាអត់បានមើលទៅខាងនោះអីចឹងណាចាបងមិញបងមិញដូចថាខ្ញុំទៅវាចេះទៅក្នុងអីយ៉ាមកពីក្រួយបែកគេផ្លាច់ខ្ញុំទៅចេះបែមកមិនចេះខ្ញុំដឹងវេទនាមិនទេបងចេះណាស់មិនមើលឃើញមិញមើលឃើញលេខចាមើលលេខស្រាប់លេខ3នៅណាស់ខ្ញុំលេខ3ខ្ញុំនេះទូចើមើលការពុតការពុតអត់សមរត់តន់ត្រូវខាងនោះរត់តន់ខាងនោះជើងវែងជាងបងមកជាងអត់ដឹងលេខ8គាត់ចាប់អារម្មណ៍គាត់ចាប់អារម្មណ៍ខ្ញុំដោយសារគេដូរបាទបាទជួនកាលលេខ8គេអាចចាញ់ណៃ score របស់បានដែរបាទអូខេអញ្ចឹងសម្រាប់ក្រុមវិយានិងបងប្រុសអត់មានពាក្យបញ្ជាក់ចង្អុយបាទចាសូមជើញចាញ់តែមកសំលេងទេបាទបាទជាចុងក្រោយក៏សូមអរគុណដល់ស្ថានីយ៍ទូរទស្សន៍ CTN និងបងប្អូនទាំងអស់ដែលបានចំណាយពេលវេលាដែលមានតម្លៃមកទស្សនានៅកម្មវិធីហាមសើចបាទទោះបីជាចាញ់ក្តីឈ្នះក្តីក៏សុបាយបាទតែនេះជាទម្លាប់របស់ខ្ញុំបងលេងដែរឈ្នះគេទេដូចបងខ្ញុំដែរបងខ្ញុំមូលលេងដែរឈ្នះទេអញ្ចឹងគាត់ចាញ់ឡើងស៊ំអញ្ចឹងចាញ់ឡើងស៊ំហើយលេងអីចាយ៉ាវិញចាអរិយាចុងក្រោយសូមអរគុណដល់ពុកម៉ែបងប្អូនដែលទស្សនាទីនេះក៏ដូចជាអ្នកកែឋានចាជូនពរឲ្យមានសុខភាពល្អទាំងអស់គ្នាបាទសូមអរគុណច្រើនចាសម្រាប់អ្នកទាំងពីរទោះបីជាមិនឈ្នះក៏សប្បាយចិត្តថាបានចូលរួមសប្បាយរីករាយទាំងអស់គ្នាចាគេឲ្យអ្នកចាញ់ចូលជាអ្នកចាញ់បាទការពិតសរសៃតាននឹងជាឡាត្រូវទៅវគ្គក្រោយដើម្បីចាលេងហ្គេមដណ្ដើមយកទឹកប្រាក់ពីកម្មវិធីរបស់យើងបាទហើយវគ្គក្រោយជួបគ្នាបាទសូមអនុញ្ញាតសម្រាប់អំពេចសិន